បាទជម្រាបសួរបងប្អូនទាំងអស់គ្នាជាពិសេសគឺអ្នកដែលស្រឡាញ់ការចូលចិត្តការចិញ្ចឹមសត្វចិញ្ចឹមទន្សាយអីហ្នឹងបងប្អូនអើយបាទបាទឥឡូវនេះវាឈ្មោះស្រស់ច្រើនបងប្អូនឥឡូវខ្ញុំញែកចេញយកមីនីដាក់ផ្សេងហើយអានេះសុទ្ធតែឈ្មោះសត្វបាទវាចូលក្លុកចូលកលៀតអស់បងប្អូននេះវាចូលបាំងបាំងកន្លែងវាដេកហ្នឹងណាឈ្មោលអានេះ5ហើយនៅនេះ4 5ទៀតបងប្អូនឈ្មោលសុតបាទបងប្អូនត្រូវការឈ្មោលអាចតតងបានបងប្អូនដែលត្រូវការឈ្មោលយូរទៅកុំអោយវាចន់ឈាមចិញ្ចឹមយូរត្រូវការយកឈ្មោលខ្ញុំទៅដើម្បីដូរឈាមអាចតតងបានឬក៏បងប្អូនដែលចិញ្ចឹម2 3ហ្នឹងវាងាប់ឈ្មោលឬក៏វាមិនទៅសល់តែញីបងប្អូនអាចតតងយកឈ្មោលខ្ញុំទៅក៏បានដែរហើយបងប្អូនដែលត្រូវការតែញីទាំងឈ្មោលមកគូក៏ខ្ញុំមានដែរញីក៏ថាញីវាតិចជាងឈ្មោលឥឡូវនេះវាគេយកញីវាអស់ទាំងទៅវាសល់តែឈ្មោលច្រើនជាងញីអញ្ចឹងណាបាទព្រោះម្នាក់ត្រូវការញីច្រើនឈ្មោល1អញ្ចឹងក៏យកញី2អញ្ចឹងទៅបាទ3ហ្នឹងញី2ឈ្មោល1អញ្ចឹងទៅបាទអញ្ចឹងទៅវាធ្វើឲ្យញីវាសល់តិចជាងឈ្មោលបាទបាទឥឡូវនេះអាធំធំវាសល់ញីតិចជាងឈ្មោលតែអាកូនក្រោយក្រោយប្រហែលសំបុកហ្នឹងអត់ដឹងតាញីឈ្មោលប្រហែលទេរសារវានោះតូចបានកន្លះខែជាងមួយខែហ្នឹងបាទអញ្ចឹងបងប្អូនត្រូវការទុនសាយអាចឆាតសួរនាំខ្ញុំបានហើយចង់ដឹងបច្ចេកទេសចិញ្ចឹមមួយចំនួនសាមញ្ញៗបែបស្រុកស្រែបងប្អូនអាចចូលមើល playlist ចិញ្ចឹមសត្វចិញ្ចឹមទុនសាយក្នុង YouTube របស់ខ្ញុំទៅបងប្អូនអាចមើលវីដេអូចាស់ៗបានបាទអញ្ចឹងអរគុណបងប្អូនទាំងគ្នា